សម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គបានត្រាស់សម្ដែងប្រារព្ធលើសាមណេរមួយព្រះអង្គឈ្មោះថាសុខសាមណេរចាំឈ្មោះទេញាតិនំចាំឈ្មោះទេមិនសូវឲ្យខ្ញុំមិនសូវអីចឹងមានរឿងអីហ៎ទៀនណាខ្លាចថ្មញ៉ែហ៎សិចាស់ចាស់ហើយណាទៀនអីអត់មើលឈ្មោះអីមិញសាមណេរមិញឈ្មោះអីសុខសាមណេរឲ្យចាំមកអំផ្លែតហ្នឹងទៅវិញចាំទេតាម20នាទីទេតើសុខសាមណេរហ្នឹងកាលព្រះអង្គសម្ដែងគង់នៅវត្តចេតពុនដែលព្រះធម្មសនាបតីសរិបុត្រនឹងបានបំពោះសាមណេរនឹងជាសិស្សអន្តេវាសិទ្ធិរបស់ព្រះធម្មសនាបតីសរិបុត្រដែលព្រះតមានពភាកព្រះអង្គឃើញឧបនិស្ស័យរបស់សាមណេរនឹងត្រូវបានសម្រេចរហូតដល់ទៅព្រះអរហត្តផលបាននីជាព្រះអរហន្តទាំងអាយុ7ឆ្នាំណែបានព្រះអរហន្តទាំងអាយុ7ឆ្នាំអញ្ចឹងនិមន្តទៅបិណ្ឌបាតឃើញអ្នកបង្ហូរទឹកឃើញទឹកហូរក៏ចេះតែសួរព្រះឧបជាឃើញអ្នកគេពុតព្រួយនឹងគេកំពុងឲ្យចិត្តព្រួយពុតឲ្យត្រង់ក៏សួរព្រះឧបជាឃើញជាងដែលចាំងឈើក៏សួរព្រះឧបជាឧបជាហ្នឹងក៏ចេះតែប្រាប់ពេលឯនិមន្តទៅបិណ្ឌបាតសួរអស់សពគ្រប់ហើយអត់និមន្តទៅបិណ្ឌទេអញ្ចឹងខ្ញុំកណ្ដាសុំត្រឡប់ទៅកុដិវិញខ្ញុំកណ្ដាសុំអភ័យទោសលោកគ្រូឧបជានិមន្តទៅបិណ្ឌបាតបានអាហារបានចង្ហាន់ខ្ញុំកណាសុំឆាន់ផងអីចឹងទៅដល់ពេលត្រឡប់មកគាត់វិញត្រូវបិណ្ឌបាតហ្នឹងព្រះសារីបុត្រហ្នឹងលោកទៅបិណ្ឌហើយលោកត្រូវត្រឡប់មកវិញប៉ុន្តែនិស័យរបស់សុខសាមណេរមិនទាន់បានសម្រេចធម៌តកាលណានៅក្នុងគាត់ឧបជាចូលទៅប្រកាសជាដាច់ដាច់ឈានដាច់សមាធិដែលគ្រៀបនឹងសម្រេចធម៌នឹងអញ្ចឹងព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គទៅស្កាត់ផ្លូវនៅក្នុងខ្លោងទ្វារខាត់ព្រះសារីបុត្រខាត់ព្រះសារីបុត្រនឹងសួរខោបស្នាធោអានឹងផ្លូវចូលមកគាត់នឹងដើម្បីបង្អាក់ដំណើរព្រះសារីបុត្រកុំអាលចូលទៅដល់គាត់ទៅចូលដល់គាត់យកចង្ហាន់ដល់កូនសិស្សលោកអត់ទាន់បានសម្រេចធម៌តែដល់សួរចុះសួរឡើងថ្ងៃវាចេះតែខ្ពស់ទៅខ្ពស់ទៅដល់មកថ្ងៃជ្រេទេវតាក៏ជ្រាបថាព្រះសម្មាសម្ពុទ្ធចង់ឲ្យសាមណេរបានសម្រេចធម៌អញ្ចឹងសុរិយៈទេវបុត្រនិងចន្ទទេវបុត្រនាំគ្នាទប់ថ្ងៃឲ្យជាប់ខ្ញុំនេះទប់ថ្ងៃអត់ឲ្យជ្រេខ្ញុំទប់ជាប់អញ្ចឹងឯហ្នឹងមនុស្សឆ្ងល់ទាំងអស់គ្នាអីចឹងថ្ងៃនេះក៏ព្រឹកឯងក៏ព្រឹកម្លងដែរអត់ឃើញជ្រេនៅថ្ងៃអត់តន់ជ្រេនៅចិត្តត្រង់រហូតចឹងព្រះសម្មាសម្ពុទ្ធត្រង់ត្រង់ជ្រាបក្នុងគណៈចិត្តរបស់សាមណេរហើយពេលដែលសាមណេរបានសម្រេចធម៌ក៏លែងសួរខោវាសនាចំពោះព្រះសារីបុត្រ
ទៅបានព្រះសារីបុត្រនឹងនិមន្តយកចង្ហាន់ប្រគេនសាមណេរនឹងឆាន់ឆាន់ហើយអីហើយស្រាប់តែទេវតាប្រឡែងព្រះអាទិត្យប្រឡែងធ្លៀមរត់ប្រយចូលរុនផ្លុកបាត់ញោមយកបាត់អីក៏ទៅអស់ចាណាញោមកើតមិនតាន់បើកើតតាន់ថតទុកបង្ហោះ Facebook ហ្មងញោមនៅមកទប់ជាប់ក្រានតែឆាន់ហើយប្រឡែងបុករត់ផ្លុកចូលទៅរុនងឹតបាត់ឈឹងហ្មងយកបាត់មកផ្លែតផ្អើលមនុស្សអស់មនកោញោមមនុស្សចិត្តតែឆ្ងល់ចឹងឯហ្នឹងមិនក៏អេព្រឹកអីក៏ព្រឹកម្លេះស្រាប់តែមួយផ្លែតមិនតាន់ជ្រេផងលិចបាត់ទៅហើយយកទៀតទៅហើយលឿនណាស់ទៅពិខុសទាំងឡាយនាំគ្នាសន្តានាគ្នាមិនដឹងជារឿងអីបានជាសាមណេរនឹងឆាន់ហើយគ្រាន់តែឆាន់ភ្លាមព្រះអាទិត្យនឹងលិចទៅវិញបាត់ទៅអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គជ្រាបព្រះអង្គសួរពិខុសមនាលពិខុសទាំងឡាយសន្តានាគ្នារឿងអីហ្នឹងបាទពិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គសន្តានាគ្នារឿងរបស់សុខសាមណេរព្រះអង្គកំពុងតែឆាន់ក៏ដល់ឆាន់ហើយអីហើយស្រាប់តែព្រះអាទិត្យលិចភ្លាមទៅមិនដឹងជារឿងហេតុអីចម្លែកអីផ្លែកអីទៅព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ធម្មនាមភិក្ខុទាំងឡាយបុគ្គលដែលជាបណ្ឌិតទោះបីជាកាលៈទេសៈណាក៏ដោយក៏ញ៉ាំងបុគ្គលនោះនៅតែក្នុងនៃសេចក្តីល្អរហូតនេះពេលវេលាឱកាសលំបាកយ៉ាងណាក៏ដោយត្រូវតែញ៉ាំងបុគ្គលដែលអ្នកប្រាថ្នានៅធម៌ចានខ្ពស់សម្រេចបានក៏យ៉ាងនោះអញ្ចឹងព្រះអង្គសម្ដែងត្រាស់ថាឧត្តកង្ហេនិយន្តិនេតិកាឧសការាអ្នកមយន្តិទេជនាំងទិរងអ្នកមយន្តិតច្ចការអត្តានឹងតមយន្តិសុបតាធម្មតាអ្នកបង្ហូរទឹកតែងតែបង្ហូរទឹកអ្នកធ្វើព្រួយតែងតែពុតព្រួយនឹងឲ្យត្រង់ឯជាងដែលចាំងឈើក៏តែងតែចាំងឈើនឹងឲ្យវាស្អាតនោះយ៉ាងណាមិញអ្នកមានវត្តល្អតែងទូលមានខ្លួនដល់ប្រសើរដូច្នោះដែរញាតិញោមអើយអើញាតិញោមយល់ទេយល់ឡាយល់មែនអេបើថាយល់ងាលអីបាក់មកហើយតែមកបាច់ពយល់បាច់អីចាស់ហេតុអីបានព្រះអង្គសម្ដែងថាធម្មតាអ្នកបង្ហូរទឹកតែងតែបង្ហូរទឹកគឺបង្ហូរទឹកព្រោះធម្មតាទឹកកាលណាទៅទៅហើយវាអត់ដែលហូរប្រច្រាស់មកវិញទេមែនឯនេះញោមកាលណាវាទៅគឺវាទៅហើយចំណែកអ្នកពុតព្រួយពុតក្របព្រួយចាំងក្របព្រួយនឹងតែងតែមើលក្របនឹងអវត្រង់កុំឲ្យវាវិជកាលណាវាវិជនឹងគឺបាញ់សត្វបាញ់អីទៅខ្លាចញាមត្រូវសត្វវាផ្លាតបាញ់កបីទៅអត់ជ្រូកវានោះវាខ្លាចអញ្ចឹងហេះញោមខ្លាចអាបាញ់ឆ្លុះទៅងាប់តម្រៃវាខ្លាចអញ្ចឹងវាអត់ត្រង់ចឹងសម្រិតសម្ដាញ់ពុតទៅពុតមកតម្រំទៅវត្រង់បានយកបើមិនត្រង់មិនយកជាងដែលចាំងឈើតើតែឈើនោះវាស្អាតបានឈប់ចាំងបើនៅកហេងកហតកហេងកហងអីទេគឺអត់ឈប់ចាំងទេចាំងបដាឈុះបដាចាំងបដាឈុះបដាតម្រំតែឈើនោះវាស្អាតនោះយ៉ាងណាមិញអ្នកដែលមានវត្តល្អវត្តល្អនឹងវត្តអីញោម
វត្តប្រាសាទនាងខ្មៅហ្នឹងវត្តអីគេហៅវត្តល្អមិនមែនវត្តហ្នឹងទេគឺវត្តប្រែមកថាអ្នកដែលប្រណិប័តល្អឃើញទេញាតិញោមអញ្ចឹងអ្នកដែលមានការប្រណិប័តល្អរមែងទូលមានខ្លួនយ៉ាងណាមិញយើងមើលអ្នកពុតព្រួយហើយនឹងចាំងឈើគេសង្រួមចិត្តល្អណាស់បានគេពុតទៅបានល្អប្រសើរធ្វើយ៉ាងម៉េចក៏ឲ្យវាខូចធ្វើយ៉ាងម៉េចក៏ឲ្យវាបាក់ធ្វើយ៉ាងម៉េចក៏ឲ្យវាវិកវាមានព្រៃព្រុយអីមែនតែទួចវាមុតដៃវាមុតជើងអីចឹងទៅដល់ចិត្តចង់យ៉ាងណាអ្នកដែលមានវត្តបដិបត្តិល្អហើយគូក៏ទូលមានខ្លួនយ៉ាងនោះដែរហ្នឹងតែងតែទូលមានខ្លួនចឹងដែរដោយវិខសាមណេរអ្នកបួសក្នុងពុទ្ធសាសនានឹងចិត្តតែណាមានវត្តបដិបត្តិល្អហើយគឺតែងទូលមានខ្លួនមិនឲ្យខ្លួននឹងឯងភ្លើនជាមួយនឹងអបាយចមុខមិនឲ្យខ្លួននឹងឯងភ្លើនជាមួយនឹងអំពើបាបផ្សេងៗយើងដូចគ្នាញាតិញោមដែលយើងមានវត្តបដិបត្តិល្អហើយបើខ្វះការទូលមានខ្លួនទៀតអត់ប្រសើរទេតែមែនញាតិញោមដោយខំសមាទានសិលខំស្ដាប់ព្រះធម៌ខំធ្វើទានខំនោះខំពេកតាំងពីក្មេងរហូតដល់កោសក់លែងចង់ជ្រុះលែងចង់ដោះទៅហើយខំពេកហើយមិនចេះទូលមានខ្លួនខំធ្វើបុណ្យស្រាប់តែតោសៈកើតឡើងអាម៉ងអាម៉ងអាមិញអាម៉ងក៏វាមិនសមមែនទេញាតិញោមព្រោះអីយើងខំទូលមានខ្លួនយូរមកហើយមិនគួរអីអាប៉ុណ្ណឹងសោះមានវត្តបរិបត្តិល្អត្រឹមត្រូវដែរតែការទូលមានខ្លួនខ្វះអាហ្នឹងក៏មិនជាការប្រសើរដែរចឹងហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងសេចក្តីហ្នឹងដើម្បីឲ្យអ្នកមានវត្តបរិបត្តិល្អហើយហើយគឺទូលមានខ្លួនដល់ប្រសើរខ្លួនក្នុងទីនេះមិនមែនសំដៅទៅលើកាយដៃជើងមុខមាត់ទេខ្លួនក្នុងទីនេះគឺសំដៅទៅលើចិត្តការទូលមានខ្លួនគឺការទូលមានចិត្តព្រោះចិត្តនេះសភាវៈពិបាកទូលមានណាស់ញាតិញោមពិបាកណាស់និយាយប្រាប់គេនិយាយបានពន្យល់ប្រាប់គេពន្យល់បានតែពន្យល់ប្រាប់ចិត្តខ្លួនឯងពន្យល់អត់បានទេមែនមែនញាតិញោមណាស់ពន្យល់ប្រាប់ចិត្តខ្លួនឯងពិបាកពន្យល់ទូលមានចិត្តខ្លួនឯងពិបាកទូលមានរឿងប្រាប់គេគឺជារឿងស្រួលទេអារឿងធ្វើឲ្យគេស្អាតគឺជារឿងស្រួលទេតែអារឿងទូលមានចិត្តខ្លួនឯងឲ្យប្រព្រឹត្តល្អមិនមែនជារឿងស្រួលទេព្រោះការទូលមានពេលខ្លះវានៅលើតែប្រព័ន្ធមាត់នឹងនៅចប់តែប្រព័ន្ធមាត់ល្អធ្វើល្អទៅណាល្អនៅលើប្រព័ន្ធមាត់អូបានបុណ្យណាបានបុណ្យនៅលើតែប្រព័ន្ធមាត់អោធ្វើទានបានកុសលច្រើននៅលើតែប្រពោមាត់សំសិលបានបំច្រើននៅលើតែប្រពោមាត់តែអ្វីដែលថាមែនទេនោះសម្រាប់ចិត្តខ្លួនឯងខ្លួនឯងខ្វះការទូលមានដល់ប្រសើរឃើញទេញាតិញោមអត្តានង្គតមយន្តិសុបតាខ្វះការទូលមានចិត្តឲ្យល្អអញ្ចឹងនេះពិបាកអញ្ចឹងឯងយ៉ាងណាមិញដូចគ្នាអ្នកបដិបត្តិក្នុងពុទ្ធសាសនានេះមានច្រើនប្រភេទច្រើនបែបច្រើនយ៉ាងខ្លះទៅបដិបត្តិដើម្បីឲ្យអ្នកដតីសរសើរខ្លះទៅបដិបត្តិដើម្បីឲ្យគេនឹងគោរពខ្លះទៅបដិបត្តិដើម្បីឲ្យលៀបសការៈនឹងចូលខ្លះទៅបដិបត្តិដើម្បីឲ្យគេនឹងស្រឡាញ់
តែបដិបត្តិទាំងអស់នោះមិនជាការប្រសើរឡើយដែលបដិបត្តិដល់ប្រសើរគឺបដិបត្តិឲ្យខ្លួនឯងជាទីស្រឡាញ់ខ្លួនឯងយ៉ាងក្រៃលែងអានេះបានជាការប្រសើរមែនទេយាយនោះខ្លួនឯងជាទីស្រឡាញ់ខ្លួនឯងដល់ក្រៃលែងអានេះបានជាការបដិបត្តិដល់ប្រសើរអញ្ចឹងអ្នកមានវត្តល្អហើយតែតែទូលមានខ្លួនគឺមានសេចក្តីបដិបត្តិល្អហើយតែតែយកខ្លួនឯងជាទីពឹងយកខ្លួនឯងជាឧបមាយកខ្លួនឯងអប់រំខ្លួនឯងសូមអនុមោទនាគេថាព្រះអង្គសម្ដែងចប់បានជាមគ្គជាផលភិក្ខុសង្ឃដែលស្ដាប់នៅកាលនោះយើងឥឡូវក៏បានជាឧបនិស្ស័យក្នុងការស្ដាប់នៅព្រះគាថាដែលព្រះអង្គសម្ដែងប្រារព្ធលើសុខសាវនីនឹងដែរសូមអនុមោទនាចប់ប៉ុណ្្នឹងឯងតើតប្របោជាពធទេសនាមានចំនួន 83,100 រៀលសូមវណ្ណាព្រះអង្គព្រមរតនាបាញ់មិញនេះ 40,000 រៀលជាបច្ច័យ4ហើយសល់32,000 3,100 រៀលណាសូមទុកដាក់ទៅនឹងចង្ហាន់ព្រះសង្ឃប្រចាំថ្ងៃសូមបានជាប្រយោជន៍បានជាសេចក្តីសុខដល់ញោមញាតិពុទ្ធបរិស័ទទាំងអស់គ្នាផងដល់អាត្មាភិផងសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាមគ្គផលអនុមោទនាអយ៉ាងសង្ឃពេលអ្នកសមត្ថាធរទេសនាចប់ប៉ុណ្ណេះឯងអេវ៉ាំងសូមជូនមគ្គផលចាំពោះទៅដល់មេត្តាបិតាគុណគ្រូឧបជាយាចាគុណញាតិកាមជីដូនជីតារស់នៅក្រៃណាលោកម្ចាស់ចៃឋានសូមជូនមគ្គផលកុសលកម្មការសូមសពសេងសាដល់ផានផត់ទុកទេវិយាកាន់ថ្វានិវេតយងសាពេលោកម្មសត្តាជីវន្តាហារហេតុកាមេដុញញັງសាពេលផន្តុមេមេចេតសាទេសំអនុមោទនីអនុមោទនីបុណ្យសូមអនុមោទនីនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតោរតនត្យស្សៈខ្ញុំព្រះករុណាម្ចាស់សូមលើកកំបាំងកងអញ្ជលីគោរពនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតន៍គឺពុទ្ធរតន៍1ធម្មរតន៍1សង្ឃរតន៍1ដោយសេចក្តីគោរពជ្រះថ្លាដ៏ពង្គប់បំផុតនៅក្នុងលោក
សូមក្រាបថ្វាយបង្គំនមស្ការចំពោះព្រះគុណចាស់គ្រប់ព្រះអង្គបានស្ដាប់ឮសំឡេងព្រះធម៌នាវេលាកាសនេះដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ពុទ្ធពស់អំពីខ្ញុំព្រះករុណារោគាចេវន្តរាយាចឧបន្នាចេឧបតវីពុទ្ធេតិអនុភាវេណដោយអនុភាពនៃកិរិយាតាំងបត់នមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះក៏សូមការពារបញ្ជាបងនៅឧបទ្រពឧបវន្តរៃទាំងឡាយទាំងពួងដែលកើតមានក្នុងសន្តានទឹកបតីប្រគំចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់លោកពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចង្រៃនិងឧបទ្រពទាំងឡាយទាំងពួងនោះសូមបោះវាជាចែងឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅអិតាបរិញ្ញមេយ៉ាងធម្មទេសនាទេសិសាមេទីតីអំពីការប្ររព្ធធ្វើបទនមស្ការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាអត្មាភាពទាំងពីរព្រះអង្គនិងអរិទ្ធនីនៅព្រះធម៌ទេសនាដើម្បីសំដែងប្រកេនចែកជូនចំពោះប្រគល់ម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនវិលារាត្រីនេះជារាត្រីយកថ្ងៃប្រហ័ស4កើតខែចេឆ្នាំរោងចត្វាស័កពុទ្ធសករាជ2556ត្រូវនៅថ្ងៃទី24ខែឧសភាឆ្នាំ2012កម្មវិធីបុណ្យនេះប្រារព្ធនៅនឹងគេហដ្ឋានរបស់លោកណុកសុភាក្នុងគេហដ្ឋានលេខ 69A ផ្លូវ432សង្កាត់ទួលទំពុង2ខណ្ឌចំការមនរាជធានីភ្នំពេញនៅខាងលិចស្តុបផ្សារទួលទំពុងប្រហែល50ម៉ែត្រម្ចាស់ទៀនប្រធានផ្ដើមបុណ្យមានឧបាសិកាសំសាវីត្រូវជាភរិយានៃសពលោកស្រីទាសុផារនីនិងលោកណុបសុភាត្រូវជាកូនកូនប្រសាព្រមទាំងបុត្រលោកស្រីទាសុតនិយានិងលោករស់វុទ្ធីត្រូវជាកូនកូនប្រសាព្រមទាំងបុត្រលោកទាសុដែតនិងលោកស្រីយមសុជានីត្រូវជាកូនកូនប្រសាព្រមទាំងបុត្រលោកទាសុខោមនយុទ្ធទាំងអស់គ្នាមានសទ្ធាជ្រះថ្លាផ្ដើមប្រពៃធ្វើពិធីបុណ្យគម្រប់ខួប7ថ្ងៃឧទ្ទិសជូនចំពោះដល់ដួងវិញ្ញាណក្ខន្ធនៃសពរបស់អម្បាសក្តិទាសុខីដែលបានទទួលមរណភាពកាលពីថ្ងៃសៅរ៍ទី19ខែឧសភាឆ្នាំ2012វេលាម៉ោង 5:31 នាទីទៀបភ្លឺក្នុងបច្ចុប្បន្នមានអាយុ67ឆ្នាំដោយរោគាពីតវេលាកាលនេះលោកម្ចាស់ដើមទៀនប្រធានផ្ដើមបុណ្យបាននិមន្តខ្ញុំកណាខ្មែរទាំងពីរអង្គដើម្បីបានឱកាសសម្ដែងធម៌ទេសនាប្រគេនប្រគំចាស់ជូនញាតិញោមស្ដាប់ជាធម្មទានពិសេសសម្រាប់ពុទ្ធបរិស័ទអ្នកស្ដាប់នៅទីនេះព្រមទាំងពុទ្ធបរិស័ទដែលបានស្ដាប់ពុទ្ធធម៌តាមរយៈបងវត្ថុរបស់នទីអប់រំជីវិតតាមគន្លងព្រះពុទ្ធសាសនាសម្ដែងធម៌ពីរដងហើយគឺយប់ដូចគ្នាណាញាតិញោមថ្ងៃមុនរៀងយប់ជ្រៅជាងឥឡូវថ្ងៃមុនម៉ោង8ជាង7:09ឥឡូវម៉ោង7ជាងតិច
ហើយចប់នឹងប្រហែលជាម៉ោងពុទ្ធជាមួយគ្នាដែរដឹងមើលតែទេតាមតណ្ដើចប់ណាស់ខ្ញុំណាស់ពីថ្ងៃមុនមកពីខាងត្បូងឯនេះមកពីខាងជើងពេញវិញខាងភូមិព្រែកតាព្រំឃុំកំពង់អុសស្រុកពញាឮខេត្តកណ្ដាលជិតស្ពានព្រែកក្ដាមអញ្ចឹងឥឡូវនេះគឺបុណ្យគម្រប់7ថ្ងៃថ្ងៃមុនសម្ដែងក្នុងពិធីបុណ្យសពឥឡូវបុណ្យគម្រប់7ថ្ងៃរបស់ញោមបាសកទាសុខៃកាលមុនយើងឃើញនៅនឹងមឈូសមានរូបរាងជាត្រង់ត្រីអាចនឹងមើលឃើញដោយមន្តសច្ចៈខុបរបស់យើងតែមកលើកនេះគឺឃើញតែឆ្អឹងទេញាតិញោមមនុស្សមួយទាំងមូលនៅសល់តែប៉ុណ្្នឹងឯងនឹងទីបំផុតគឺបើមិនដុតកប់ហើយចុងបញ្ចប់បើមិនកប់ក៏ដុតយើងចាប់ផ្ដើមសាច់រឿងជីវិតរបស់យើងកើតមានឡើងមកគឺបានត្រឹមប៉ុណ្្នឹងត្រឹមប៉ុណ្្នឹងញាតិញោមញ៉ាំត្រឹមប៉ុណ្្នឹងឯងគិតមើលអ្វីដែលយើងធ្លាប់តស៊ូបានមកគឺសល់មកប៉ុណ្្នឹងឯងអត់មានឃើញសល់អីទេណាលោកយាយអត់មានឃើញសល់អីទេនៅសល់ប៉ុណ្្នឹងឯងចុងបញ្ចប់គឺនៅសល់ប៉ុណ្្នឹងមកកញ្ចប់កប់បានទៅជាចំណីដីដុតបានឆ្អឹងមកកញ្ចប់ហើយអ្វីដែលមានរឿងចាប់ផ្ដើមឡើងក៏ត្រូវតែមានរឿងបញ្ចប់ខ្សែភាពយន្តវីដេអូរឿងកុនរឿងល្ខោនរឿងស្អីក៏ដោយឲ្យតែចាប់ផ្ដើមលេងគឺសង្ឃឹមតែរឿងហ្នឹងពិតជាមានចប់តែបើរឿងអត់លេងអត់ចប់ទេតែបើរឿងលេងគឺត្រូវតែចប់មានផ្ដើមមានបញ្ចប់មានជួបមានព្រាត់មានស្រឡាញ់មានស្អប់មានគាត់មានទាត់មែនទេញាតិញោមមានកើតគឺមានស្លាប់មានក្រែមួយគឺក្រែពីរមានអនុថែគឺគូជាមួយមហាថែក្នុងការកើតឡើងក្នុងវត្តដាក់សង្សារហ្នឹងគឺប្រព្រឹត្តទៅអញ្ចឹងចឹងហើយបានញាតិញោមបានស្ដាប់ធម៌ថ្ងៃមុនហើយស្មារបានលើកឡើងសម្ដែងថ្ងៃបុណ្យសពជារឿងមួយក្នុងការពិចារណាត្រិះរិះក្នុងជីវិតនិងសង្ខារការរស់នៅរបស់យើងដូចគ្នាប្រឹងអីឆ្លោះគ្នាប្រឹងអីកັບបច្ចៈគ្នាបើទីបញ្ចប់នៅសល់ឆ្អឹងប៉ុណ្្នឹងឯងគូណាស់ប្រឹងស្រឡាញ់គ្នាឲ្យបង្កើតអនុស្សាវរីយ៍គ្នាទៅគូណាស់ខំធ្វើចិត្តមេត្តានឹងគ្នាប្រើនៅមេត្តាករុណាមុទិតាឧបេក្ខារវាងញាតិមិត្តអ្នកនៅភូមិផងរបងជាប់គ្នាគូណាស់ប្រើចិត្តគំនិតឲ្យស្រឡាញ់គ្នាឲ្យច្រើនច្រើនល្អជាងល្អជាងអ្វីដែលយើងស្អប់គ្នាទាស់គ្នាត្រឹមស្លាប់ទៅបានត្រឹមមកគេថាញាតិញោមគេថាអីកាលនៅរស់កំអោយដែលចិត្តល្អមែនតិចដល់ស្លាប់ទៅបានត្រឹមគេថាប៉ុណ្្នឹងឯងចុះបើយើងធ្វើចិត្តឲ្យល្អចេះមានមេត្តាករុណាមុទិតាអបេក្ខារវាងគ្នានឹងគ្នាគេអាចនិយាយគេអាចលើកឡើងមកគេថាញ៉ែល្អណាស់គាត់កាលនៅរស់គាត់នឹងចេះគាត់ធ្វើល្អណាស់ជាមួយខ្ញុំគាត់ធ្វើល្អណាស់ជាមួយខ្ញុំប្រព្រឹត្តមកចេះលើកឡើងមកនិយាយគឺពោពេញដោយសេចក្តីមេត្តានឹងគ្នាអញ្ចឹងហើយបានយើងជួបគ្នាក្នុងសង្សារវត្តពេលជួបគ្នាតិចណាស់ញាតិញោមតែពេលជួបគ្នានឹងតិចណាស់
ជឿតែតិចទេញ៉ែនពេលជួបគ្នាហើយយើងមើលជួបគ្នាពេលហ្នឹងថ្ងៃក្រោយទៀតយើងមិនប្រកាសទៅជួបគ្នាទេអញ្ចឹងពេលដែលជួបគ្នាហ្នឹងវាតិចណាស់សម្រាប់យើងគ្រប់គ្នាលោកយាយលោកយាយចាស់ចាស់ជរាលោកតាលោកតាចាស់ចាស់ជរាញាតិញោមបងប្អូនប្រុសស្រីយើងជួបគ្នាថ្ងៃហ្នឹងយើងក៏មិនប្រកាសថាថ្ងៃក្រោយយើងបានជួបគ្នាទៀតដែរញាតិញោមម៉ាអញ្ចឹងមានតែបំពេញទានធ្វើសេចក្តីល្អមេត្តាករុណាមុទិតាឧបេក្ខារវាងគ្នានឹងគ្នាធម៌ព្រហ្មវិហារធម៌4ហ្នឹងមិនមែនមានតែមេត្តាបិតាលើបុត្រទេតើមិនមែនមានតែមេត្តាបិតាបានមានលើបុត្រឯចំមនុស្សគ្រប់គ្នាមានទេមេត្តាមានទេករុណាមានទេមុទិតាមានទេឧបេក្ខាមនុស្សទាំងឡាយហ្នឹងត្រូវតែមានអញ្ចឹងចឹងបានយើងចំណាំឃើញកពូចែកដីឃើញគេធ្វើចែកដីមានព្រំមុខ4ញាតិញោមដែរឃើញអត់ណាគេធ្វើព្រំមុខ4ហើយនៅប្រាសាទបាយ័នឃើញព្រំមុខ4ហើយនៅទីណាកន្លែងណាគេធ្វើចែកដីគេធ្វើកុដគេធ្វើហោត្រៃគេធ្វើព្រះវិហារវិហារខ្លះគេដាក់មុខ4ចឹងដែរចឹងសរបញ្ជាក់ថាឲ្យមនុស្សនឹងមានមុខ4ចឹងមានមេត្តាមានករុណាមានមុទិតាមានឧបេក្ខាចឹងទីណាក៏គេក៏ចូលចិត្តមេត្តាទីណាក៏គេចូលចិត្តករុណាទីណាក៏គេក៏ចូលចិត្តមុទិតាទន់ភ្លន់ទៅដាក់គ្នាហ្នឹងហើយកាលណាទន់ភ្លន់ដាក់គ្នាមនុស្សគេថាក្តៅស៊ីរៈហើយតិចមកមើលជួយបន្ថែមនេះមើលក្តៅស៊ីរៈតិចស៊ីជ្រៅហើយបើយើងអាមកអាម៉ាំងអានិញអានងបងតូចបងធំជើងកាងក្មេងពីលបានត្រឹមអីបានត្រឹមរាក់រាក់ហ្នឹងវាអត់បានស៊ីជ្រៅដោយមានករុណាមានមុទិតាទន់ភ្លន់ទន់តោទៅរកគ្នាញាតិមិត្តគេក៏ដូចញាតិមិត្តយើងបងប្អូនគេក៏ដូចបងប្អូនយើងម្ដាយឪពុកគេក៏ដូចម្ដាយឪពុកយើងក្រុមគ្រួសារគេកើតទុកក៏ដូចក្រុមគ្រួសារយើងប្រើចិត្តតែប៉ុណ្ណឹងទៅចេះស្រឡាញ់គ្នាអត់ចេះស្អប់គ្នាទេខ្លាចតែមនុស្សយើងមិនប្រើចិត្តតែមេត្តារាប់អាននឹងគ្នាគ្នាទៅប៉ុន្តែមេត្តាហ្នឹងក៏មានព្រំដែនដែរក៏មេត្តាអត់បញ្ញាដឹងទេញោមទួលកំពុងមេត្តាហ្នឹងឲ្យមានបញ្ញាផងដែរក្នុងសិភៅរបស់សម្ដេចបកោសនន្ទមហាយាវលោកសរសេរសិភៅមួយព្រោះស្ដាប់ណាស់ញាតិញោមនិយាយអំពីបុរសម្នាក់ចេញទៅស្រែគាត់នឹងមានមេត្តាណែនខ្លួនមេត្តាណែនផ្ឹសពេញខ្លួនគាត់នឹងចេញទៅស្រែទៅភ្លៀងទៅធ្លាក់ដើមឆ្នាំអញ្ចឹងញាតិញោមស្រាប់តែទៅដល់ស្រែឃើញសัตว์ពស់មួយញាតិញោមពស់មានពឹសស្គមពស់ធំប៉ុន្តែវាស្គមស្រាប់តែគាត់នឹងមេត្តាណែនពេញខ្លួនឃើញពស់ភ្លៀងគិតអាណិតអូណោះគូអាណិតណាស់ណោះបានជាគ្នាស្គមវាតាណាមរួយមកអំពីគ្នាគ្មានអីស៊ីអញ្ចឹងទៅបើຕົកគ្នានៅទីនឹងតាណាបែបមរួយទេពស់នឹងកើតចិត្តមេត្តាភ្លៀងចិត្តមេត្តាភ្លៀងយកពស់នឹងយកមកអញ្ចឹងនៅផ្ទះដាក់ត្រង់ហីញាតិញោមលេងដល់មេត្តាមែនទេណាពស់វែកក៏មេត្តាដែរណាញោមបើគាត់នឹងយកពស់វែកមេត្តាដែរតើឡើយយកមកដាក់ត្រង់ហើយនឹកឃើញអាណិតពស់ឱណោះចាំបើវានៅក្នុងត្រង់
វាដើរតាណាមរួយវារកអីស៊ីបានទៅទិញត្រីទិញកែបមកយកមកឲ្យពោះស៊ីអូបានឆ្ងាញ់រហូតញាតិញោមមើលមកពីស្រែបាននៅក្នុងត្រង់មានពោះមានត្រីមានកែបមានអីក្រន់ស៊ីទៅស៊ីទៅយូរទៅវាធាត់កាលមុនវាស្គាល់វាមិនអត់អីស៊ីតែយូរទៅវាមិនធាត់មកវាមានអីស៊ីហីនិយាយស៊ីស៊ីចាអាក្រក់ឯងហីប៉ិនពោះនរណាគេនិយាយហូបណាញោមណាណាញោមណាពោះគេនិយាយស៊ីអញ្ចឹងណាតើតើលពេលបានចំណៃបរិភោគអីនិយាយបរិភោគដល់បានចំណៃមកទទួលបរិភោគទៅវាធំណាស់ញាតិញោមយកវាខ្វាត់វិញតើខ្វាត់បរោះនឹងតាំងនឹកគិតដែរຕົកគ្នានៅក្នុងត្រង់ពេលយប់អញ្ចឹងត្រូវម្សើមធ្លាក់ត្រូវខ្ចោលត្រូវភ្លៀងដឹងគ្នាល្ងាយយ៉ាងណាទេគិតឥឡូវឈប់ឲ្យនៅក្នុងត្រង់យកមកដេកក្នុងមុងជាមួយតែម្ដងទៅគេនិយាយមេតាមែនទេគេថាមេតាពេញខ្លួនយកពោះវែកហ្នឹងយកមកដេកក្នុងមុងជាមួយមកតណ្ដក់ភួយឲ្យដាក់ខ្នើយឲ្យកើយតណ្ណោះណាញាតិញោមណាគិតសាកលោមើលអង្គេញោមហ្នឹងគេសាកលោមើលទៅហីទៅយកពោះនៅភ្នំតាម៉ៅពោះខ្លាំងបានទេមិនបាច់ចាំពោះវែកយកមកដាក់ក្នុងមុងដេកជាមួយមើលទៅកងដាក់ខ្នើយអីតណ្ដក់ភួយតណ្ណោះបរោះហ្នឹងតណ្ដក់ភួយតណ្ដក់អីទៅយកឡើងលក់បរោះនឹងលក់មនុស្សកាលណាលក់ជើងឯដៃមានតែនៅសក់ឯងវាមិនមើលញាតិញោមលើកចុះលើកឡើងចកត់អាពោះនៅតើចកត់ចំខ្លួនពោះបើកវែកចាក់ប៉ោះស្ដោកនឹងកដាត្រៀតនឹងទៅនឹងមេតាពេកញោមញោមម៉ែនឹងមេតាពេកនោះណាញាតិញោមតើមេតាពេកភ្លេចមានបញ្ញាពេលខ្លះអាណិតគេពេកនឹកនៅឃើញងាប់ខ្លួនឯងចឹងមានមេត្តានឹងដល់ព្រមដោយបញ្ញាផងយកបញ្ញានឹងមកគិតយកបញ្ញានឹងមកថ្លឹងថ្លែងតើគួរមេត្តាទេបញ្ញានឹងពិចារណាអញ្ចឹងព្រោះពាក្យមួយតើឥន្ទ្រីឆ្វេងស្ដាំកុំចាំគេប្រាប់រៀនស្ដីរៀនស្ដាប់រៀនមើលអាស្ដែងកើតមកជាមនុស្សទាំងស្រីទាំងប្រុសមិនដែលចេះឯងចឹងតើមានមេត្តានឹងមើលគេមើលឯងផងណាញោមណាចេះទៅមេត្តាព្រោះមានយាយខ្លះអួតខ្លួនតំណងតាំងចូលសមាធិសិលមកមេត្តាណាជាមួយគេជាមួយឯងគ្មានចេះខឹងអាណានតិចអូខ្ញុំមេត្តាណាបើរឿងពីមេត្តាវិញគ្មានអាណាមកប្រៀបប្រដូចខ្ញុំនេះគ្រាន់តែក្មេងតែយីយាយសុំសិលយូរទៅមុខដូចស្វាចឹងខឹងគេទៅហ្មងហើយមេត្តាអីចឹងញាតិញោមចឹងមេត្តាដល់ព្រមដោយបញ្ញាផងចឹងបានអាត្មាបញ្ជាក់ថាមានព្រមវិហារធររវាងគ្នានឹងគ្នាសុខស្រួលណាស់ញាតិញោមបើពាក់មុខយាកដាក់គ្នាសុខទេសុខទេលោកយាយមិនបាច់ចាំអ្នកដតីទេបងប្អូនឯងបកកើតនឹងពាក់មុខយាកដាក់គ្នាក៏មិនសុខដែរណាញោមចេះដូន1ចេះដូន2ចេះដូន20ក៏ដល់ឲ្យតែពាក់មុខយាកដាក់គ្នាមិនសុខទេអញ្ចឹងតើតែមានព្រមវិហារធរផ្សាយសពសាននោះទេតើទិសទាំង8ទិសទាំង4ទិសទាំង10សពសានោះទិសគឺដើម្បីផ្សាយនៅសេចក្តីល្អដាក់គ្នាដែលការបំពេញទានដល់ព្រមការធ្វើទានព្រមគ្នាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីសម្បត្តិដែលញ៉ាំងទានឲ្យកើតសម្បត្តិនឹងបរិបូរដល់ព្រមណាញោមធ្វើទានឲ្យកើតចង់លើកឡើងធននេះសួរអនុថែព្រោះនិមន្តមកទេមិនមែននិមន្តមកគង់លេងអញ្ចឹងឯណាណាញោមណាញោមណាណាញោម
សំសវីគាត់ថានិមន្តមកទេមិនមកគង់លេងអីអញ្ចឹងមិនគួរណាគង់លេងទេតសួរអនុថែតើតែអាចប្រព្រឹត្តលើការធ្វើទានទៅកើតែយើងអាចធ្វើទានទៅបានញោមអាចលះបង់ពេលធ្វើទានទៅបានយើងអាចបំពេញនូវសេចក្តីល្អក្នុងការធ្វើទានទៅបានដោយហេតុអ្វីខ្លះដល់ព្រមអ្វីខ្លះទៅបានយើងអាចបំពេញទានបានអនុថែណាសូមនិមន្តសូមអនុមោទនីនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោធោរតនតយស្សខ្ញុំព្រះករុណាម្ចាស់សូមនមស្ការលំអត់លំអានកាយវិចារចិត្តក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យទាំងឡាយ3គឺព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដែលជារតនឯកដ៏ឧត្តមប្រសើរវិសេសគង់គង់នៅលើលោកសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះគុណចាស់ព្រះធរណថេរៈគ្រប់ព្រះអង្គដែលព្រះអង្គបានតាមដានស្ដាប់សំឡេងព្រះធម៌តាមរយៈនីតិអប់រំជីវិតតាមកន្លងព្រះពុទ្ធសាសនាដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងទៅពុំពុទ្ធសូមចម្រើនតដល់ឥសរាធិបតីសម័យដើមទៀមប្រធានដើមបុណ្យមុនលើដោយអស់លោកពុទ្ធបរិស័ទសមាគតមិត្តញាតិធម៌គ្រប់រូបដែលបានអញ្ជើញចូលរួមអបអរសាទរអនុមោទនាយកមហាកុសលក្នុងពិធីបុណ្យតក្កិណានុប្រទានគម្រប់ខួប7ថ្ងៃដើម្បីឧទ្ទិសកុសលជូនចំពោះវិញ្ញាណខន្ធរបស់ឧបាសកទាសុខីដែលគាត់បានធ្វើការលកិរិយាទៅកាន់ប្រលោកខាងមុខពលាថ្ងៃនេះគឺជាថ្ងៃគម្រប់ទី6និងទី7នៅថ្ងៃស្អែកដែលក្រុមគ្រួសារកូនចៅភរិយាទាំងអស់បានមានសទ្ធាជ្រះថ្លាចាត់ចែងនៅតក្កិណាយវធោគរបស់ខ្លួនតម្កល់នៅក្នុងព្រះសង្ឃដែលជាស្រែបុណ្យជាបញ្ញខេតដ៏ប្រសើរដែលអាចមានអនុភាពនឹងញ៉ាំងនៅអត្ថផលគឺផលជាទីគាប់ចិត្តដែលផុសចេញមកគម្ពីរសទ្ធារបស់អស់លោកម្ចាស់ដើមទៀនប្រធានដើមបុណ្យសម្រាប់បានជាគុណប្រយោជន៍ជាបុណ្យកុសលដល់វិបាកវិញ្ញាណរបស់បាសកទាសុខីនិងញាតិកាទាំង7សន្តានដែលបានលះលោកនេះទៅកាន់ប្រាក់លោកក្នុងមុខហើយនោះពលិឱកាសនេះព្រះមហាថេរព្រះអង្គបានផ្ដល់ឱកាសដើម្បីបានសម្ដែងធម៌ហើយលោកថានិមន្តមកទាំងពីរព្រះអង្គញោមសំសវីនិមន្តមកនឹងមិនមែននិមន្តមកអង្គុយលេងទេតាមពិតមានទៅអង្គុយលេងអីអង្គុយចាំទេដែរតាព្រះគណៈមហាថេរមិនទាន់ឲ្យទេក៏អង្គុយលេងសិនទៅមែនទេញោមណាអង្គុយលេងសិនទៅមកនឹងប្រំព្រៀបថានឹងទេទៅហើយរឿងអីដែលខ្ញុំកណាហ្នឹងអង្គុយលេងនោះហើយមិនមែនអង្គុយលេងតែមួយមុខទេអង្គុយនឹងចាំស្ដាប់ដំណើរទំនងសាច់ធម៌របស់ព្រះមហាថេរដែលបញ្ជាក់ហើយអ្វីដែលពិសេសគឺបញ្ជាក់អំពីដំណើរនៃការជួបគ្នារបស់សត្វនៅក្នុងសង្សារវដ្តពេលបានស្ដាប់ហើយបានត្រិះរិះពិចារណាក៏ឃើញអំពីភាពគួរឲ្យសង្វេគរបស់សត្វលោកដែលជួបគ្នាហើយត្រូវព្រាត់ទៅវិញ
ពេលជួបគ្នាសប្បាយអើយសប្បាយប៉ុន្តែការដែលសប្បាយនោះមាននឹកស្មានថាដល់ថ្ងៃដែលយើងត្រូវព្រាត់វិញវាទៅជាយំវាទៅជាការຕົកអីអត់ទេយើងសប្បាយបានត្រឹមតែមកសប្បាយយើងអត់មានបានគិតអំពីការស្លាប់ហើយជាការពិតមែនជីវិតរបស់មនុស្សយើងជួបគ្នាមានពេលវេលាខ្លីណាស់ម្ដាយជួបជាមួយនឹងកូនក៏ពេលវេលាខ្លីយើងមើលម្ដាយតើអាយុ20ជាងបានជួបជាមួយកូនហើយកូននឹងតម្រាំតែបានស្គាល់ថាម្ដាយវាតើតើបានអាយុ20ហើយអាយុ3 4 5ឆ្នាំទៅបណ្ដឹងថានឹងជាម្ដាយកូនអាយុបាន50 60មិនទាន់ផងម្ដាយឯនោះក៏ដល់ពេលវេលាដែលត្រូវបែកពីកូនវិញទៅហើយប្តីហើយនឹងប្រពន្ធដែលបានជួបគ្នាជាស្វាមីជាភរិយាតាំងតែពីកើតមកមានទាន់ជួបភ្លាមអីតរតែអាយុ20ជាងហើយបានជួបគ្នាជួបគ្នាឆ្លងកាត់តែខ្ទង់3ខ្ទង់4ខ្ទង់5ខ្ទង់6ក៏ត្រូវបែកគ្នាទៅវិញទៅឃើញទេញាតិញោមឆ្លងកាត់តែដំណាក់កាលខ្ទង់3ខ្ទង់4ខ្ទង់5ខ្ទង់6ដល់ពេលបែកគ្នាទៅវិញខ្លះទៅអត់បានឆ្លងកាត់ខ្ទង់5ផងឆ្លងកាត់តែខ្ទង់4ជួនកាលប្រពន្ធមានអាយុ41ប្តីអាយុ47ប្តីស្លាប់ទៅក៏មានអត់ខ្លះទៅអត់ដល់40ទេប្រពន្ធ27ប្តី32ស្លាប់បាត់បង់ជីវិតដោយគ្រោះថ្នាក់ចរាអីទៅគ្រោះថ្នាក់ចរាចរណ៍អីទៅក៏មានដែរឃើញទេញាតិញោមអញ្ចឹងការជួបគ្នារបស់យើងវាតិចតួចវាស្ដួចស្ដើងអញ្ចឹងបានជាទៀមទាឲ្យយើងនឹងបំពេញនៅសេចក្តីល្អដាក់គ្នាឲ្យបានច្រើនណាញាតិញោមបំពេញនៅសេចក្តីល្អតាមរយៈការផ្សាយនៅព្រហ្មវិហារធម៌គឺមេត្តាករុណាមុទិតាឧបេក្ខាដែលព្រះមហាថេរព្រះអង្គបានលើកឡើងនឹងផងសម្ដែងនៅការរាប់អានគ្នាការអធ្យាស្រ័យគ្នាស្រឡាញ់គ្នាតាមរយៈការសំសិលសមាទាននៅសិក្ខាបទដើម្បីញ៉ាំងនៅសេចក្តីសុខឲ្យកើតដល់គ្នានឹងគ្នានឹងផងនឹងជាការចងចំណងសាមគ្គីការស្រឡាញ់គ្នារាប់អានគ្នាអធ្យាស្រ័យដល់គ្នាទៅតាមសង្គហធម៌របស់មនុស្សនឹងផងទៅតាមគរិយវាសធម៌មានការពោលពាក្យល្អមានការឲ្យនៅទៀនមានការធ្វើខ្លួនឲ្យស្មើដល់គ្នានឹងគ្នាកុំប្រកាន់គ្នាអ្នកឯងក្រកុំរាប់អានខ្ញុំអ្នកមានអ្នកឯងល្ងង់កុំរាប់អានខ្ញុំអ្នកចេះអីយ៉ាងណាយ៉ាងណាគឺជាការសម្ដែងចេញនៅភាពល្អរបស់មនុស្សដល់អ្នកដតីធ្វើឲ្យពេលយើងស្លាប់ទៅគេស្នោះគេស្រឡាញ់យើងផងព្រះមហាថេរព្រះអង្គសួរអំពីសន្តិទាដែលអាចញ៉ាំងនៅទៀនរបស់បុគ្គលម្នាក់ម្នាក់ឲ្យសម្រេចទៅបានដែលមាននៅក្នុងដំណាក់កាលមួយថាខ្ញុំបានធ្វើទៀនរួចហើយទៀនខ្ញុំបានធ្វើហើយទៀនខ្ញុំបានបំពេញហើយទៀនខ្ញុំបានសន្សំហើយដែលក្នុងដំណាក់កាលថាយើងអាចនិយាយពាក្យនេះចេញបានសម្រេចជាទៀនប៉ិតប្រកបមែនត្រូវប្រកបទៅដោយសម្បទាទាំងឡាយ4យ៉ាងទី1កតិសម្បទាឬក៏ជាតិសម្បទាដល់ព្រមដោយកំណើតដល់ព្រមដោយជាតិទី2ភោគសម្បទាត្រូវដល់ព្រមទៅដោយភោគសម្បត្តិដែលមាននៅក្នុងដៃទី3សទ្ធាសម្បទាមានទ្រព្យសម្បត្តិហើយទៀមទាឲ្យមានសទ្ធាផងដល់ព្រមដោយសទ្ធាទើបអាចធ្វើបុណ្យទៅបាន
ទី4បដិគិហកសម្បទាបានន័យថាមានកំណើតជាមនុស្សហើយមានទ្រព្យសម្បត្តិហើយមានសទ្ធាហើយទាល់តែមានបដិគិហកអ្នកដែលចាំទទួលទានរបស់យើងនឹងផោះទើបទាននោះអាចសម្រេចថាឈ្មោះជាទានប៉ិតប្រកបដែលឈ្មោះថាទានដែលយើងបានធ្វើហើយអញ្ចឹងដែលអាចធ្វើទានទៅកើតសម្រេចជាទានបានប៉ិតប្រកបនោះត្រូវប្រកបដោយសម្បទា4យ៉ាងប៉ុណ្ណឹងសូមព្រះមហាថេរនិមន្តជ្រាបតស្សវេជ្ជនាងអហង្សុទ្ធវាខ្ញុំកណ្ដាលបានស្ដាប់ពាក្យពេចន៍វាចារបស់ព្រះអនុថេរបានរៀបរាប់បច្ចៈនៅក្នុងសម្បទាទាំងឡាយដែលនាំឲ្យកើតទានមានប្រមាណយ៉ាងញាតិញោមបាញ់មិញញោមអើយមានប្រមាណ4យ៉ាងណាទី1ជាតិសម្បទាឬកតិសម្បទាទី2ភោគៈសម្បទាទី3សទ្ធាសម្បទាទី4បដិគិហកសម្បទាទាំងឡាយ4យ៉ាងនេះដែលធ្វើទានទៅបានចុះបើយើងមានទាំង4យ៉ាងនឹងហើយមានកតិឬជាតិស្តិសម្បទាភោគៈសទ្ធាបដិគិហកហើយយើងអាចបំពេញទានទៅកើតចាស់ទៅតែស្ដាប់ឮមួយមួយអញ្ចឹងធ្វើម៉េចបានយើងដឹងទៅណោះញាតិញោមញោមអើយទៅដឹងដុំដុំអញ្ចឹងធ្វើម៉េចដឹងទៅណោះតែអញ្ចឹងតើតែរង្គាយបន្តិចបន្តិចឲ្យបានឆាប់យល់មែនទេញាតិញោមហ្នឹងអញ្ចឹងសូមអនុថែរង្គាយបន្តិចបន្តិចមកឲ្យម៉ត់ម៉ត់មកសនុកលេបនៅទាំងដុំទាំងដុំហ្នឹងលេបមិនរួចទៅអនុថែហ៎អញ្ចឹងទាំងដុំទាំងឡាយ4ដុំហ្នឹងវាតាកាន់ដោយសំប៉ែតតូចតូចមកសនុកលេបអនុថែណាសូមនិមន្តសូមអនុមោទនាផន្តេបពិតព្រះមហាថែដល់ចម្រើនតាមតទៅរបស់ដែលតូចហើយគួរដល់ការហូបនោះវាដោយប្រភេទដែររបស់តូចខ្លះល្អិតខ្លះម៉ត់ខ្លះដូចបបាក់លេបទៅវិញហ្នឹងមែនទេញោមណាហ្នឹងលេបស្រួលមិនស្រួលអ៊ូលដូចកន្ទក់ឯងសាកលេបមើលមើលដូចជាប្រអួលអីនោះគេយកស្រូវយកអង្ករយកទៅបុកឲ្យម៉ត់ឬក៏បាយហាលគេយកទៅបុកឲ្យម៉ត់ហើយដាក់ទៅតាមម៉ត់ហ្នឹងមើលបបាក់លេបវិញអញ្ចឹងកុំឲ្យម៉ត់ពេកអីណាញោមណាម្លមមអាចលៃបានហោះរបស់ខ្លះទៀតយកទៅកិនឲ្យម៉ត់ពេលទៅក៏ពិបាកហូបទៅជាគួរឲ្យពើមពិបាកលេបទៅវិញដូចនំកោអីយកកបាត់យកហាន់ឲ្យម៉ត់មើលបំវល់វល់អូយពិបាកហូបណាស់អែអែណាស់តាញោមណាស់គួរដល់ការអែអែមិនគួរដល់ការហូបទេហ្នឹងអានេះយើងអ្នកអំពេញយើងនិយាយអែអែអញ្ចឹងហ៎អញ្ចឹងហ៎មិនភាសាអ្នកតកៅទេភាសាអ្នកអំពេញអូនណាកុំហូបអីអូយអែអែណាហើយតើកាលណាអែអែចាំមើលមាត់វីផងចោមជ្រួញផងថាខ្ពើមមែនតែនហ្មងណាឥឡូវលេយម៉េចឲ្យល្មមមិនជ្រៅពេកហើយក៏មិនរាក់ពេកនៅក្នុងសម្បទាទាំងឡាយ4យ៉ាងនេះជាសម្បទាសម្រាប់ធ្វើបុណ្យសម្រាប់យើងគិតត្រិះរិះពិចារណានៅក្នុងថ្ងៃស្អែកហ្នឹងដែលអាចសម្រេចថាជាបុណ្យកុសលរបស់យើងសម្រេចទៅបានសំខាន់លើសម្បទា4យ៉ាងទី1កតិសម្បទាឬក៏ជាតិសម្បទាដល់ព្រមដោយកំណើតគឺកំណើតជាមនុស្សនឹងឯងយើងមើលមើលកំណើតនៅលើលោកនេះច្រើនយ៉ាងណាស់កំណើតមនុស្សក៏គេហៅថាកំណើតមែនទេញាតិញោមកំណើតសត្វគោក៏គេហៅថាកំណើត
កំណើតសត្វជ្រូកក៏គេហៅថាកំណើតកំណើតសត្វក្របីក៏គេហៅថាកំណើតសត្វដែលកើតនៅក្នុងនរកក៏គេហៅថាកំណើតសត្វទាំងឡាយកើតនៅក្នុងប្រេតក៏គេហៅថាកំណើតសត្វទាំងឡាយកើតនៅក្នុងអសុរកាយក៏គេហៅថាកំណើតសត្វទាំងឡាយទៅចាប់កំណើតកើតនៅក្នុងសួគ៌ទេវលោកក៏គេហៅថាកំណើតសត្វទាំងឡាយកើតនៅក្នុងឋានព្រំក៏គេហៅថាកំណើតអញ្ចឹងមនុស្សយើងហ្នឹងក៏គេហៅថាកំណើតដែរមែនទេញាតិញោមគេហៅថាកំណើតមនុស្សបើសត្វដេរិឆានគេហៅថាកំណើតសត្វដេរិឆានរាល់កំណើតទាំងអស់ដែលអាត្មាភាពលើកឡើងខាងដើមតើកំណើតណាដែលបានធ្វើទានល្អជាងគេញាតិញោមកំណើតណាដែលឃើញទេវតារាល់ថ្ងៃដែលឃើញទេវតាចុះពីឋានសួគ៌មកដាក់បាតលោកមុនបੰតាមសាដាក់បੰតាមផ្ទះអីទេដែលឃើញទេអត់ទេដែលឃើញសត្វនរកងើបពីឋាននរកមកដាំបាយដាក់បានលោកដែលឃើញហ៎ដែលឃើញពពួកប្រែតទាំងអស់បានអាហារបរិភោគហើយសល់ពីនឹងមកចេះយកចង្ហាន់បិណ្ឌបាតយកមកដាក់បាតប្រសង់ទេដែលឃើញប្រែតអីដាក់ទៀនអ្នកសុំទៀនទេដែលឃើញសត្វដែលឆានវាដាំបាយវាស្លស្លុកអីដាក់បាតលោកទេអញ្ចឹងតើរាល់ថ្ងៃលោកបិណ្ឌបាតអ្នកណាដាំបាយដាក់បាតលោកគឺអ្នកមានកំណើតជាមនុស្សចុះប្រសិនបើមនុស្សយើងកើតកំណើតជាមនុស្សហើយអត់ចេះធ្វើទានអត់ចេះដាំបាយដាក់បាតលោកតើមនុស្សហើយនឹងសត្វដែលរឆានស្មើគ្នាទេស្មើមិនស្មើណាអញ្ចឹងស្មើគ្នាអញ្ចឹងបានន័យថាកំណើតជាមនុស្សនេះគឺជាកំណើតដែលល្អកំណើតដែលពិសេសអស្ចារ្យណាស់សម្រាប់យើងធ្វើទានសម្រាប់យើងបំពេញបារមីកំណើតព្រះពុទ្ធគ្រប់ព្រះអង្គដែលមុននឹងបានត្រាស់ដឹងជាព្រះពុទ្ធនេះត្រូវចាប់កំណើតកើតជាមនុស្សសិនព្រះអរិយសាវកទាំងឡាយដែលបានចេញបួសតាមព្រះសម្មាសម្ពុទ្ធបានសម្រេចនៅអរិយមគ្គអរិយផលឆ្លងកាត់អំពីមនុស្សសលោកអំពីសង្សារវដ្តឆ្ពោះទៅកាន់ព្រះនិព្វានបានក៏កំណើតជាមនុស្សដែរមែនទេញាតិញោមដែលឃើញពពុទ្ធអង្គណាចាប់កំណើតកើតជាទេវតាហើយចេញបួសបានត្រាស់ដឹងជាពពុទ្ធទេអត់ទេត្រូវតែមកចាប់កំណើតកើតជាមនុស្សសិនកំណើតជាមនុស្សនេះអស្ចារ្យណាស់ប្រសិនបើមនុស្សយើងដឹងអំពីគុណតម្លៃរបស់មនុស្សដើម្បីคลายទៅជាកំណើតដ៏ល្អបានត្រូវឈរលើគោលចំហោ2យ៉ាងទី1មានវិជ្ជាទី2ប្រតិបត្តិញាតិញោមព្រះសម្មាសម្ពុទ្ធប្រងទ្រង់ពនាមថាវិជ្ជាចរណៈសម្បណ្ណោដែលទ្រង់ថាប្រនាមថាវិជ្ជាចរណៈសម្បណ្ណោព្រោះព្រះអង្គបរិបូរដោយវិជ្ជានិងចរណៈវិជ្ជានឹងបានដល់ចំណេះដឹងចរណៈនឹងបានដល់ការប្រព្រឹត្តយើងជាមនុស្សដើម្បីឲ្យបានកំណើតជាមនុស្សដែលល្អដែលប្រពៃដែលប្រសើរគឺត្រូវមានវិជ្ជាមែនទេញាតិញោមញោមអើយស្គាល់វិជ្ជាវិជ្ជាគឺចំណេះដឹងចំណេះដឹងទាំងផ្លូវលោកចំណេះដឹងទាំងផ្លូវធម៌ចំណេះដឹងផ្លូវលោកដែលយើងត្រូវទៀមទាឲ្យចេះដឹងដើម្បីបានចំណេះដឹងនោះមកចិញ្ចឹមឧបត្ថម្ភជីវិតរបស់យើងនឹងឲ្យស្គូស្គីរីកធូរធារមកមិនដែលមនុស្សណាធ្វើអ្នកមានដោយសារតែធ្វើជាខ្លួនជាមនុស្សល្ងង់ហ្នឹងមែនទេញោមណាអ្នកធ្វើអ្នកមានសុទ្ធតែមានវិជ្ជាវិជ្ជានឹងមិនចាំបាច់ទាល់តែរៀនដល់ថ្នាក់បរិញ្ញាបត្របណ្ឌិតអីទេអ្នកនឹងសំដៅទៅលើភាពវៃឆ្លាតភាពប៉ិនប្រសប់របស់បុគ្គលនឹងពេលដែលយើងមានវិជ្ជាផ្លូវលោកហើយទៀមទាឲ្យមានវិជ្ជាផ្លូវធម៌ផ្លូវធម៌ចំណេះដឹងស្គាល់ផុសស្គាល់ត្រូវស្គាល់បន់ស្គាល់បាបស្គាល់ម៉ែស្គាល់ឪស្គាល់ចាស់ស្គាល់ទុំស្គាល់លោកអ្នកមានសិលណាស់មែនទេញាតិញោម
ហ្នឹងវិជ្ជាហ្នឹងសម្រាប់ឲ្យយើងមានបន្តពីមានវិជ្ជាហើយយើងគោរពយើងប្រតិបត្តិតាមជីវិតរបស់យើងហ្នឹងឲ្យអ្វីដែលយើងមានបាយដែលយើងកំពុងបរិភោគផ្ទះដែលយើងកំពុងតែសម្រាន់ឡានដែលយើងកំពុងតែជិះតើបានមកដោយផ្លូវត្រូវឬក៏បានមកដោយផ្លូវខុសប្រសិនបើយើងខ្វះការគោរពខ្វះការប្រតិបត្តិទៅតាមផ្លូវធម៌នោះអ្វីដែលយើងទទួលបានវាអត់មានអ្វីជាគុណតម្លៃដល់ប្រសើរទេបើបានមកដោយសារកັບគេងគេដោយសារឆក់គេដោយសារប្លន់គេដោយសារយកឈ្នះគេទៅតាមផ្លូវអកុសលណាមួយនោះអ្វីដែលយើងបានមិនល្អមិនប្រសើរឡើយចឹងកំណើតដែលល្អប្រសើរវិសេសបំផុតគឺកំណើតរបស់មនុស្សយើងដែលប្រព្រឹត្តទៅតាមចំណេះដឹងប្រព្រឹត្តទៅតាមការប្រតិបត្តិរបស់យើងដែលប្រព្រឹត្តទៅនៅក្នុងសុចរិតធម៌មានតែកំណើតនឹងមនុស្សទេដែលអាចធ្វើទានទៅកើតដែលអាចសំសិលកើតទាំងស្ដាប់ធម៌ទេសនាអីក៏មានតែកំណើតជាមនុស្សនឹងដែរកំណើតជាសត្វដេរឆានបើកាលព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅមានដូចជាកាលព្រះអង្គគង់នៅនឹងព្រៃប៉ាលេឡៃអីនោះមានដំរីមកដើម្បីបំរើព្រះអង្គមានដំរីកាន់បាតឲ្យព្រះអង្គមានទាំងដំរីនឹងកាច់ការថ្វាយព្រះអង្គបំរើព្រះអង្គនឹងមានសត្វដេរឆានបំពេញសេចក្តីល្អបានពេលនោះមានសត្វស្វាមួយទៅកាច់ខ្មុំយកមកថ្វាយព្រះសម្មាសម្ពុទ្ធនឹងមានណាកាលដែលព្រះអង្គគង់នៅហើយទៀមទីឲ្យសត្វនឹងមានឧបនិស្ស័យជាមួយព្រះសម្មាសម្ពុទ្ធនឹងទៀតនឹងឃើញមានសត្វនឹងអញ្ចឹងដែរប៉ុន្តែយើងសម័យឥឡូវវាអត់មានអញ្ចឹងទេពពួកទេវតាហ្នឹងដូចគ្នាកាលព្រះពុទ្ធជាអង្គម្ចាស់នៃយើងព្រះអង្គគង់នៅមានទេវតាយកអាហារទឹកពីឋានសួគ៌យកមកដាក់បាតព្រះសង្ឃក្នុងសម័យនោះដែរដូចជាក្រោយអំពីព្រះមហាកស្សបៈលោកបានចេញអំពីនិរោធសមាបត្តិទៅមានពពួកទេធីតាសកទេវរាជស្ដេចទេវតានាងសុជាតាអីជាដើមបានយកអាហារទឹកអំពីទេវលោកមកដាក់បាតព្រះភិក្ខុសង្ឃប៉ុន្តែព្រះភិក្ខុសង្ឃនោះលោកទើបតែចេញអំពីនិរោធសមាបត្តិលោកមានគុណធម៌ពុទ្ធអ្នកណាបានធ្វើបុណ្យចំពោះលោកអ្នកហ្នឹងបានបុណ្យច្រើនតែឥឡូវមានលោកឯណាចូលនិរោធសមាបត្តិមែនទេញាតិញោមចឹងអត់មានទេវតាឯណាចោះមកធ្វើបុណ្យជាមួយព្រះរហន្តអីទៀតទេមានតែមនុស្សលោកយើងនឹងឯងជាកំណើតល្អកំណើតប្រប័យសមគួរដល់ការចាត់ចែងនៅវត្ថុទាំងឡាយដើម្បីធ្វើទានត្រង់ប្រការទី2ភោគសម្បទាដែលយើងមានកំណើតជាមនុស្សហើយដើម្បីសម្រេចជាទានបានត្រូវមានទ្រព្យសម្បត្តិមានភោគៈគឺទ្រព្យសម្បត្តិនឹងឯងបើសិនបើយើងចង់ដាំបាយដាក់បាត់លោកអង្គមកកំប៉ុងអត់មាននៅផ្ទះផងធ្វើម៉េចញាតិញោមជឿមិនជឿចង់ហែកឋិនគេអត់មាន1000ផងនៅដៃអត់មានលីចង់ធ្វើបុណ្យតាគេអត់មានលុយអត់មានបច្ច័យចង់ចូលកសាងនេះចង់ចូលកសាងនោះអត់មានបច្ច័យអត់មានទ្រព្យសម្បត្តិប្រាក់ធនធាននៅដៃតើយើងធ្វើដូចម្តេចកើអញ្ចឹងយើងទៀមទាឲ្យមានឥឡូវយើងមានហ្នឹងមែនទេញោមណាមុខញោមទាំងអស់សមុខណាក់មានណាអត់មានមុខណាក់ក្រមួយទេជឿមិនជឿមុខណាក់មានទី1មុខណាក់មានកំណើតជាមនុស្សមុខណាក់មានទី2មុខណាក់មានទ្រព្យសម្បត្តិទ្រព្យសម្បត្តិបញ្ញោមខ្លះមានផ្ទះថ្ម2ជាន់ហូចខ្ញុំកណាននៅក្រហ្នឹងមែនទេញាតិញោមទួមសួរហ្នឹងកំពុងដើរតួអ្នកក្រគ្រប់គ្នាញោមហ្នឹង
មនុស្សយើងបើសិនជាអត់ចេះគ្រប់ទេនៅតែក្រជឿអត់ញោមបើចង់ឲ្យឈប់ក្រលុះត្រាតែចេះគ្រប់មនុស្សយើងបើអត់ចេះគ្រប់នឹងដើរតួជាអ្នកក្រលហេមលហានទូនងាយដាច់ខ្យល់មាត់ណាញោមតែបើយើងចេះគ្រប់មានប្រមាណក៏គ្រប់មានប្រមាណក៏អាចធ្វើអ្នកមានបានដែរឥឡូវយើងមានមានត្រឹមតែយើងអាចទទួលបានយើងចេះត្រេកអរចេះរីករាយជាមួយនឹងអ្វីដែលយើងបាននេះត្រង់មនុស្សចេះគ្រប់គឺមនុស្សដែលចេះលះបើសិនជាតាំងខ្លួនថាអ្នកក្រខ្ញុំនៅតែក្របានលុយមកក្រមានផ្ទះហើយក៏នៅតែក្រមានឡានជិះហើយក៏នៅតែក្រអ្នកនឹងដើរតួជាអ្នកក្រលហេមលហានរហូតដល់ថ្ងៃស្លាប់អញ្ចឹងអ្នកនឹងអត់ចេះធ្វើទៀនបំពេញទៀនដោយបុគ្គលដតីទេយើងមើលអ្នកខ្លះមើលញាតិញោមម៉ែអ្នកខ្លះគេមានទ្រព្យសម្បត្តិអ្នកខ្លះក្រទ្រព្យសម្បត្តិជឿញាតិញោមទ្រព្យសម្បត្តិនេះវាអំណោយផលខុសខុសគ្នាសូម្បីតែម្ដាយបង្កើតកូន5នាក់ក៏អំណោយផលទ្រព្យសម្បត្តិខុសគ្នាដែរតើបងកូនបងគេរកស៊ីធូធាទៅដល់អាកូនកដាលមកជុំដល់អាកូនប្អូនគេយ៉ាប់មែនតែនហ្មងក៏មានដែរដល់ខ្លះទៅកូនបងអន់រកស៊ីអត់មានអត់បានដល់ទៅពេលកូនប្អូនអំណោយផលមកដូចរៀងក្រាន់បើគេដាក់ចេះបានចេះជាដាក់បានមកអានោះអំណោយផលទ្រព្យសម្បត្តិគេត្រូវទទួលបានវាអញ្ចឹងយើងទៅធ្វើម៉េចបន្ទោសម៉ែអីបន្ទោសម៉ែមិនបានម៉ែមានតួនាទីត្រាំជួយចម្លងកូនពីក្នុងតៃឲ្យឃើញពិភពលោកនេះរឿងទ្រព្យរឿងសម្បត្តិនឹងធ្វើម៉េចអំណោយផលបុណ្យរបស់កូនចៅនឹងឯងជឿឯញាតិញោមរឿងអំណោយផលរបស់កូនចៅនឹងឯងព្រោះកូនកើតមកជាមួយម៉ែអត់មានយក20,000ដុល្លារមកហុចមុនបានមកកើតទេជឿអត់មានយកដី2 3ប្លង់ម៉ែផ្ទះខ្ញុំនៅទួលកើបផ្ទះខ្ញុំឯងប្លង់មួយនេះនៅអូអស័យអត់នេះនៅសាថ្មីខ្ញុំមកកើតជាមួយម៉ែឯងខ្ញុំឲ្យម៉ែឯងមកប្លង់ជឿអាហ្នឹងបានកើតមកដឹងតែមានហ្មងប៉ុន្តែកើតមកដៃទៅទេសុទ្ធសស្អាតតែម្ដងអំណោយផលស្របសម្បត្តិដែលយើងត្រូវទទួលបានគឺជាលក្ខខណ្ឌរបស់កម្មផលណាញាតិញោមណាជាលក្ខខណ្ឌរបស់កម្មផលឥឡូវយើងមានតិចមានច្រើនយើងដឹងតែមានហើយមិនអត់ទេត្រឹមតែចាត់ចែងធ្វើទានមិនអត់ទេឥឡូវទ្រព្យសម្បត្តិមានហើយយើងទៀមទាឲ្យមានសម្បត្តិទី3គឺសទ្ធាសម្បត្តិត្រូវមានសទ្ធាផងអ្នកខ្លះមានទ្រព្យពេញដៃមានសម្បត្តិពេញដៃតែធ្វើទានអត់កើតអ្នកខ្លះអត់ទេញោមប្រាក់ខែ50ដុល្លារ20ដុល្លារឬក៏100ដុល្លារ200ដុល្លារតែគេនៅតែធ្វើទៀនកើតមែនទេញាតិញោមគេនៅតែធ្វើទៀនកើតអ្នកខ្លះទៀតមានអុយមានសម្បោហោហៀណាស់ចង់យកតកចាក់កោឯណាក៏ទៅបានណាបើផ្ញើធនាគារវិញចង់ផ្ទៀងធនាគារប៉ុន្តែលោកមកបិណ្ឌបាតកវីក្បាលគេមកបបួលធ្វើកឋិនកវីក្បាលគេបបួលទៅវត្តដាំបាយយកទៅវត្តទៅសុំសិលកវីក្បាលគេបបួលដើរទៅធ្វើកឋិននៅវត្តគេហកសហួយប្រមាណសហួយតែ20,000ហ្នឹងអូយខ្ជិលទៅកវីក្បាលទៀតណាញោមណោះដោយសារអីដោយសារអត់មានសធាបុគ្គលអត់មានសធាទោះបីជាមានទ្រព្យច្រើនយ៉ាងណាបុគ្គលនឹងកវីក្បាលទល់ដល់ថ្ងៃស្លាប់ឯងងាប់មើលមាត់លោកមើលដល់ថ្ងៃតើបុគ្គលនឹងនៅតែកវីក្បាលនៅតែមិនបានធ្វើទារហូតដល់ថ្ងៃស្លាប់តែបុគ្គលគេណាស់មានសធាគេមានកំណើតជាមនុស្សហើយមានទ្រព្យសម្បត្តិប៉ុន្តែទ្រព្យសម្បត្តិគេតិចប៉ុន្តែគេអាចធ្វើទានទៅកើតដោយសារអី
ដោយសារមានសទ្ធានឹងមានសទ្ធាប្រកបដោយបញ្ញាឃើញអំពីទោសរបស់ទ្រព្យសម្បត្តិដែលប្រកាន់មាំទុកមិនធ្វើទៀននឹងឃើញផលនៃការធ្វើទៀនទៅថាធ្វើឲ្យជាតិក្រោយទៅបានសបោសបាយទ្រព្យសម្បត្តិនៅឃើញពិចារណាថាមានប៉ុណ្ណឹងដោយសារតែផលហុចពីជាតិមុនមកប៉ុណ្ណឹងរឿងអីអាត្មាអញត្រូវមានប៉ុណ្ណឹងចឹងដើម្បីឲ្យមានជាងនឹងទៅទៀតត្រូវតែធ្វើទៀនណែអញ្ចឹងហើយញាតិញោមអញ្ចឹងដល់តែពេលគេមានសទ្ធាចឹងទៅគេអាចកសាងនេះក៏បានកសាងនោះក៏បានលឺសូតែធ្វើបុណ្យបានឯងចង់តែធ្វើមែនទេញោមណាយើងអ្នកមានសទ្ធាដើរសើបតែរឿងបុណ្យឯងជឿមិនជឿដើរសើបតែរឿងបុណ្យទៅវត្តយាយយាយកឋិនវត្តទួលតពុងថ្ងៃណាយាយឃើញឯងដល់គេប្រាប់ថ្ងៃមកយាយថ្ងៃពីម៉ោងថ្ងៃខែដាច់អីចឹងទៅយាយយាយឯងដល់ពេលហ្នឹងជួយរំលឹកខ្ញុំផងណាឃើញស្ដាយឯងញាតញោមអត់ដល់ពេលទៅថ្ងៃសៅរ៍ទៅជួបគេយាយយាយក្បែរវត្តយើងហ្នឹងមានបុណ្យឯណាមានលោកទេសនាខ្ញុំទៅជាមួយយាយឯងដែរអាហ្នឹងអ្នកធ្វើបុណ្យគេសើបសោតើសើបសើបសួររកតែកន្លែងបុណ្យស្វែងរកតែកន្លែងបុណ្យអញ្ចឹងហ្នឹងគេហៅថាអ្នកមានសទ្ធាដល់ពេលសួរចុះយាយហ្នឹងមានអីមានមែនបើដើរតែបុណ្យរាល់ថ្ងៃហ្នឹងធ្វើកឋិនឃើញចូលកឋិនគេគេធ្វើបុណ្យតាចូលបុណ្យកាគេវិសាក៏បូជាមៀកក៏បូជាចូលគេបុណ្យនេះបុណ្យនោះចូលឲ្យរហូតលោកបិណ្ឌបាតតាមមុខផ្ទះឃើញដាក់បាតលោករាល់ថ្ងៃ100 200 300 1000ដាំបាយដាក់បាតលោករាល់ថ្ងៃចុះយាយហ្នឹងក៏មានអីមានម៉េះណែបើគិតទៅយាយហ្នឹងមានខ្លាំងមែនតើម្ងណាខ្ញុំណាមិនមែនមានទ្រព្យទេគាត់មានសទ្ធាដល់សួរយាយយាយយាយឯងបានប្រាក់ខែប្រមាណយាយខ្ញុំមានប្រាក់ខែណាកូនគេជូនមួយខែបាន10រៀលមួយខែបាន20រៀលដល់ប្រៀបធៀបទៅយាយមួយនោះកូនចៅឲ្យមួយខែ200ដុល្លារ200ដុល្លាររាល់ខែតែអត់ដែលឃើញធ្វើបុណ្យសោះ2ខែចាក់លុយរាប់ម្ដងខែនេះបាន200ដុល្លារខែក្រោយបាន200ដុល្លារទៀតបូកជាមួយខែមុនបាន400ហើយចាក់ទុកវិញក្នុងហាប់ណាខ្ញុំណាជឿហ៎ស្មានតែយកមករាប់ហើយគិតគូលោកលេខធ្វើដើមកឋិនតែទីបំផុតរាប់ហើយឃើញហី7ខែនេះដូចបានច្រើនណា7ខែនេះបាន1400ហើយចាក់ទុកវិញក្រឹបស្អាចៃដន់អីបាក់កដាយកកោតរោគលឹះឈាមគូខកគូខកកូនណាកូនទៅយកហាប់ឲ្យម៉ែថាយកហាប់ទៅឲ្យយកលុយម៉ែនឹងមក2000ដុល្លារជាងនឹង1000ដុល្លារជាងនឹងយកមកឲ្យម៉ែយកមកអោបអោបទៅដាច់ខ្សល់មកទៅគេទុកឲ្យយើងអោបទៀតហ៎មកមកជួយថាមើលគេទុកឲ្យយើងអោបអត់ញោមហ៎2000ដុល្លារដែរណាញោមណាតោះ1200ដុល្លារដែរឬក៏1400ដុល្លារដែរអាណាគេទុកឲ្យឯងអោបទេទៅបើស្លាប់ទៅយកមិនបានទីបំផុតមើលអីការកំណាញ់បានអីមកវិញញាតិញោមបានអីមកវិញមនុស្សរស់អោបទ្រពចោះពេលងាប់អោបអីអោបអីឥឡូវជួយថាមើលពេលយើងនៅរស់អោបទ្រពអើយចោះពេលងាប់ទ្រពនឹងឲ្យមកអោបទៀតអត់ពេលងាប់អោបដៃហ្នឹងយើងមើលនឹងពេលងាប់អោបដៃអញ្ចឹងយើងនឹងត្រូវមានសទ្ធានឹងដោះដាកើតឡើងនៅក្នុងចិត្តតើរឿងសទ្ធាដែលអាចបណ្ដោះបានមិនមែនកើតមកពីម្ដាយភ្លាមយើងចេះមានសទ្ធាចេះធ្វើបុណ្យត្មងទេកម្រណាស់ញាតិញោមកើតមកពីម្ដាយមកគឺកំណាញ់មុនសទ្ធាកំណាញ់មុនការធ្វើទៀនណាញោមណាបើកំណាញ់មុនចឹងឯង
ញ្ចឹងមិនមែនដោយព្រះពោធិសត្វទេព្រះពោធិសត្វកាលដែលព្រះអង្គកើតជាព្រះវេស្សន្តរដែលកើតភ្លាមកសួរម្ដាយបើពិតព្រះមាតាមានទ្រព្យទេកូនចង់ធ្វើទៀនហើយចាស់យើងឯងកើតមកភ្លាមដែលសុំម្ដាយធ្វើទៀនមុនទេអត់ទេកើតមកដឹងតែពីយំងាំងយោងាំងយោពេលអាយុ3-4 ឆ្នាំគេទិញតុក្កតាឲ្យលេងអ្នកណាប៉ះម្បានទេណ៎ញោមណ៎អ្នកណាប៉ះមើលយកតុក្កតាយកគ្រឿងលេងយកតណាតណៃមើលយំតបានមកវិញឃើញទេអញ្ចឹងអាធរកំណាញ់ហ្នឹងវាកើតមុនមានសធាសធាដែលអាចបណ្ដោះបានតាមរយៈការស្ដាប់ធម៌ទេសនាចេះសែកគប់បណ្ឌិតចេះសែកគប់សប្បុរសដើម្បីស្វែងរកនៅផ្លូវត្រូវសម្រាប់ដំណើរជីវិតរបស់យើងដែលប្រព្រឹត្តទៅក្នុងសង្សារវដ្តតែមិនស្វែងតែបើមិនស្វែងរកសប្បុរសមិនស្វែងរកបណ្ឌិតមិនស្វែងរកអ្នកប្រាជ្ញស្វែងរកតែពៀលស្វែងរកតែជើងកាងស្វែងរកតែអ្នកខ្ជិលធ្វើបន់ដូចគ្នាទេអ្នកនឹងនឹងដើរក្នុងផ្លូវជីវិតដែលខុសអស់មួយជីវិតណាស់ញោមណាខំទាំងជាតិនេះជាតិក្រោយទៅខុសក្នុងនរៈក្នុងប្រែទៀតអញ្ចឹងទៀមទាឲ្យយើងមានសធាទីប្រមាណហ្នឹងមែនដឹងប្រមាណផ្លេចបាត់ហើយអាត្មានេះហត់សឹងអីយាយយាយក៏ទួម៉ោងទីប្រមាណក៏មិនដឹងដែរទី3ឬទី4មែនហ្នឹងហើយបើជក់មាត់ពេកណាស់ញោមណាស់ហ្នឹងហើយដល់មើលមុខយូយូញោមសម្លក់តែមុខអាត្មាយីមាត់លោកទេសនាល្អមើលណាមែនមែនលែងយល់លែងគិតរឿងយល់យល់គិតរឿងមាត់លោកដូចប៉ោចយោប៉ោចយោប៉ោចយោដូចល្អមើលដែរចង់ល្អមើលជាងវីដេអូមើលកុនឯណាទៀតណោះហ្នឹងបាញ់មែនទី3គឺដែលអាចធ្វើទៀនទៅកើតត្រូវមានសទ្ធាប្រការទី4ត្រូវមានបដិគិអាកាសព្រះគេអាកាសនឹងប្រែឋានៈទទួលបើសិនជាយើងចង់ធ្វើទៀនហើយអត់មានអ្នកទទួលទៀនយើងឈ្មោះថាបានធ្វើទៀនអត់ឧទាហរណ៍ដូចជាប៉ុននឹងចាបើនិមន្តលោកវត្តនេះមិនបាននិមន្តលោកវត្តនោះមិនបានចង្ហាន់ធ្វើពេញផ្ទះសាដកទិញមកហើយយកមកទុកចោលស្រាប់តែដល់ទៅពេលថ្ងៃស្អែកថ្ងៃត្រង់ទៅពេលវេលាដែលយើងត្រូវទូទាត់ថ្លៃរោងថ្លៃចុងភៅឲ្យគេថាចោលប៉ុនឈ្មោះថាប៉ុនយើងបានធ្វើអីអត់បានធ្វើទេឈ្មោះថាទៀនរបស់យើងអត់បានសម្រេចទេសម្រេចខ្លួនឯងក៏អត់សម្រេចទៅដល់បុគ្គលអ្នកស្លាប់ក៏អត់អញ្ចឹងវាផ្សំហេតុគ្នាណាស់តាំងពីកំណើតជាមនុស្សបានហើយតាំងអំពីទ្រព្យសម្បត្តិយើងមានហើយសធានឹងយើងក៏មានដែរឥឡូវមានសធាឯណាញោមណាចុះបើយើងមានសធាស្រាប់តែអត់មានបដិគិអកៈតើយើងធ្វើដូចម្ដេចបដិគិអកៈមិនមែនចេះតែមានគ្រប់ពេលទេញាតិញោមហើយប្រថ្ងៃព្រះសង្ឃកាន់តែតិចទៅតិចទៅតិចទៅមិនដូចពីដើមទេពីដើមច្រើនណាស់មកវត្ត20 30 40អង្គឥឡូវនេះវត្តដែលមានច្រើនមានតែភ្នំពេញទេលោកនៅច្រើនតាមជនបទលោកកន្លែងណាចំកាត់មាត់ញោកមែនទែនរកលោកមួយអង្គអត់មានតួអាចារ្យសម្រាប់ចិត្តបុសចោលយាយទៅមើលវត្តនេះនៅស្រុកលវៀឯមួយក្រលោកនោះក្រលោកនេនមួយតូចអាយុ14ឆ្នាំបុសមើលទៅអត់មានភិក្ខុអីម្ងងអាចារ្យវត្តទ្រាំបានសុកចិត្តលះបង់ចោលយាយទៅទៅបួសធ្វើជាគ្រីស្ទផងធ្វើលោកនេនផងធ្វើលោកផឹកនឹងផងនៅវត្តនឹងទៅហើយបើសិនជាតំបន់នឹងអត់មានលោកទេពេលម្ដាយស្លាប់ពេលឪពុកស្លាប់ចង់ធ្វើបច្ច័យ4ចង់ធ្វើចំណែនបជនតរលោកវត្តណាអត់ងាយទេប្របាកណាស់មែនទេញោមណាតែឥឡូវយើងយ៉ាងណាក៏យើងនឹងនៅមានដែរបដិគិហកៈនឹងមានគ្រប់ទីគ្រប់កន្លែងដើម្បីយើងបំពេញទៀនបើសិនជាអត់មានអ្នកទទួលទៀនរបស់យើងយើងក៏មិនអាចធ្វើបុណ្យទៅកើតដែរ
បន្តិចទៀតទៅអត់មានបដិគិហកៈទៀតទេញាតិញោមឯងពុទ្ធសាសនាកន្លងទៅលែងមានអ្នកបួសហើយកាលណាលែងមានអ្នកបួសអត់មានអ្នកទទួលទានអញ្ចឹងបើអត់មានអ្នកទទួលទានតើយើងទៅធ្វើជាមួយនឹងអ្នកណាព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គបំពេញបារមីមានទានជាដើមបានសម្រេចត្រាស់ដឹងជាប្រពុតនេះលោកបានធ្វើទានជាមួយនឹងអ្នកដែលទទួលទានរបស់លោកអញ្ចឹងហ៎ញាតិញោមបាទហើយអ្នកទទួលទានរបស់យើងបើនិយាយដល់សំបីតអ្នកសំទានក៏គេអ្នកមកឲ្យបន់យើងដែរណាញាតិញោមណាជឿអេឧទាហរណ៍ថាយើងនៅអង្គុយចង្អុកងក់នៅមុខផ្ទះហ្នឹងយើងអត់ធ្វើអីទាំងអស់ជាអង្គុយមើលមេឃមើលផ្កាយទៅមានបរិះម្នាក់មកតើបរិះម្នាក់ហ្នឹងអាចសម្គាល់យើងថាជាមនុស្សល្អបានទៅបានទៅនៅទេនៅស្រាប់តែមកសន្ទុះទៀតមានអ្នកសុំទានម្នាក់មកដល់ក្បែរយើងលើកដៃសុំអ៊ំអើយអ៊ំសុំ100មកអ៊ំពេលហ្នឹងគឺជាពេលដែលយើងត្រូវកាត់តម្លៃខ្លួនឯងថាតើខ្លួនឯងនឹងចង់ខ្លាយជាមនុស្សល្អឬនឹងខ្លាចចង់ខ្លាយជាមនុស្សអាក្រក់នៅពេលហ្នឹងហ៎មែនទេញោមណាតើបើសិនជាយើងអញមាននេះតើឆ្ងាយក៏មនុស្សមកផ្ទះអញងាប់មកសោយបាយយកបើភ្នែកឡើងភ្លាមចំអ្នកសុំទៀនមកមកកៅឆាយឯទាំងព្រឹកមកសោយឯទាំងព្រឹកតើចាញ់ឲ្យបាត់អាអត់យកបនហើយយកបាទៀតជឿហ៎អញ្ចឹងបុរសម្នាក់ហ្នឹងបុរសអ្នកដែលឈរចាំមើលយើងហ្នឹងគេដឹងផ្លែតនិយាយដឹងអាក្រក់ពេញទីតែប្រសិនបើយើងអាអូនណាអូនឯងមកពីណាមកសុំ100អូនឯងទិញนมស្រុកណា100បានស៊ីនោះមែនទេយក1000ហ្មងទៅឲ្យ1000ផ្លែតពេលហ្នឹងបុរសដែលចាំមើលយើងគេដឹងថាយើងជាមនុស្សល្អផ្លែតអ្វីដែលយើងត្រូវអរគុណម្នាក់សុំទៀតមែនទេញោមអរគុណហើយបងឯងមកសុំខ្ញុំដើម្បីឲ្យខ្ញុំនឹងបាញ់បញ្ចេញនៅទឹកចិត្តដ៏ល្អរបស់ខ្ញុំអញ្ចឹងមនុស្សយើងល្អត្រង់ហ្នឹងតើណាញោមណាល្អត្រង់ធ្វើអំពើល្អត្រង់ប្រព្រឹត្តនៅសេចក្តីល្អអញ្ចឹងបានគេអ្នកមកទទួលទានយើងគឺជាឱកាសមួយដើម្បីឲ្យយើងនឹងបានសម្រេចជាបុណ្យជាកុសលរបស់យើងទាំងបរិគ្គាកភិក្ខុសាមណេរទាំងឡាយក្តីដែលលោកអនុគ្រោះដល់យើងនិមន្តបិណ្ឌបាតនិមន្តមកទទួលទានរបស់យើងយើងមិនគួរគបបីណានឹងឲ្យហោះឲ្យកន្លងទេតិចតួចយ៉ាងណាក្តីកុំឲ្យដាច់ណាញាតិញោមដើម្បីបំពេញបុណ្យបំពេញកុសលរបស់យើងជាកំណត់ទ្រព្យរបស់យើងអញ្ចឹងត្រង់ដែលប្រកបដោយអង្គទាំងឡាយសម្បទាទាំងឡាយ4យ៉ាងហ្នឹងនឹងបានទៅជាទៀនពិតប្រកបឈ្មោះថាទៀនខ្ញុំបានធ្វើហើយឈ្មោះថាបុណ្យខ្ញុំបានធ្វើហើយឈ្មោះថាទៀនខ្ញុំបានសម្រេចដោយពិតប្រកបហើយសូមអនុមោទនាខ្ញុំបកណាបច្ចៈនៃសេចក្តីប៉ុណ្ណឹងលើខ្វះយ៉ាងណាសូមបង្គំម្ចាស់ព្រះមហាថែព្រះអង្គជួយបំពេញមកថែមតែខ្លាំងឲ្យឮឲ្យវែងតិចទៅកុំឲ្យលោកថាអនុថែហ្នឹងមកអង្គុយលេងណាញោមណាឥឡូវលេងអីដឹងហើយតែមកអង្គុយលេងឲ្យបានប៉ុណ្ណឹងណាញោមណានឹងអញ្ចឹងលោកអត់ថាអាត្មាហ្នឹងមកអង្គុយលេងទេមានការលើសលោះយ៉ាងណាសូមព្រះមហាថែព្រះអង្គជួយបំពេញសូមនិមន្តជ្រាបសាធុសាធុសាធុអនុថែទេម្លឹងណ៎ណាថាអង្គុយលេងហ៎តែដោយសារមុនហ្នឹងអត់ឃើញធ្វើអីមែនណាញាតិញោមអញ្ចឹងបាននឹកឃើញថាមិនឃើញធ្វើអីអញ្ចឹងទៅបានសួរឲ្យបានវែងទៅ
នឹងអ្នកធ្វើទៀនណាញាតិញោមប្រកបដោយសម្បទាទាំងឡាយ4យ៉ាងហ្នឹងសួរម្ដងទៀតទី1ស្អីញាតិញោមទី1កំណើតទី2នឹងទី2ភោគៈសម្បទាបរិបូរដែលទ្រព្យសម្បត្តិទី3សទ្ធាទី4ទី4បល័យប្របាអានណាណាបដកគីអកៈណាលោកយាយចាំណាអញ្ចឹងទាំងឡាយ4យ៉ាងហ្នឹងបើយើងមិនបានចាប់អារម្មណ៍អីយើងបានចាំចំណុចហ្នឹងថាតើខ្ញុំសពថ្ងៃខ្ញុំមានកំណើតជាមនុស្សនៅមានទេមិនមានមិនដូចកូនឃើញអង្គុយមុខដូចកូនហ្នឹងហ្នឹងសិនមនុស្សទៅណាសិនតែមនុស្សហើយអញ្ចឹងមានកំណើតជាមនុស្សហើយអាចបានលើសពិសេសជាងសត្វដេរិឆានថ្មហ្នឹងក៏អរគុណដែរបានជាតិហ្នឹងកើតជាមនុស្សនោះញាតិញោមបើសិនជាជាតិហ្នឹងយើងមិនធ្វើអីទៀតចុះបើទៅទៀតទៅយើងមិនដឹងទៅណាទៀតទេមែនទេញាតិញោមញោមហ្នឹងក៏អរគុណទៅបានផ្ទៃអ្នកម្ដាយបានផ្ទុកយើងមួយជ្រកក្រោមម្លប់របស់គាត់ក្នុងផ្ទៃ9ខែ10ថ្ងៃបើសិនអត់គាត់នោះក៏យើងមិនដឹងបានកន្លែងណាជ្រកដែរមែនទេញាតិញោមតើអាត្មាក៏គិតអញ្ចឹងដែរបើអត់ញោមស្រីក៏មិនដឹងទៅជ្រកស្រុកណាដែរញាតិញោមមកទួលតពូងក៏មិនឲ្យនៅដែរតាណើនោះបើមិនឲ្យនៅនោះមកតាំងពីមុនបាត់ដែរប៉ុន្តែបានជាឧបនិស្ស័យមកបានជ្រកក្នុងផ្ទៃម្ដាយបានមកជាមនុស្សមានដៃមានជើងមានភ្នែកមានត្រចៀកមានច្រមុះមានដាតមានកាយមានចិត្តរឿងអីដែលយើងថាវេទនាលំបាកនោះយើងអាចធ្វើទានបានទានធ្វើកើតបើសាយើងបានជាតិជាមនុស្សហ្នឹងវាស្រួលជាងសត្វអាចដាក់ទានអាចធ្វើទានកើតអាចស្ដាប់ព្រះធម្មទានហ្នឹងកើតដូចគ្នាតទី2ភោគៈសម្បទាមិនចាំតរស្នាក់មានទ្រព្យសម្បត្តិស្ដុកស្ដំទេឲ្យតែមានភោគៈពាក្យតែភោគៈសម្បទាហ្នឹងមានតិចធ្វើតាមរបៀបដែលខ្លួនឯងមានតិចមានសទ្ធាមានទ្រព្យឯងមានសទ្ធាការលះធ្វើទានឯងប្រកបដោយសទ្ធាធ្វើហ្នឹងតើធ្វើហ្នឹងចាញ់បោកគេអត់ទេចំណាយទ្រព្យធ្វើទានហ្នឹងមានតែខ្លាចអស់អត់ទេត្រង់កន្លែងនេះកន្លែងនោះអស់ប្រមាណអស់ចុះឲ្យអត់ទេអត់ទេគឺយើងមានសទ្ធាជឿជាក់ថាខ្ញុំបានបំពេញទានហើយខ្ញុំវាអត់មានគេមែនខ្ញុំក៏ក្រមែនតែខ្ញុំបានធ្វើដែរខ្ញុំបានបំពេញទានដែរយើងមើលព្រះបរមពោធិសត្វជាតិខ្លះលោកមិនមែនមានឯណាញាតិញោមជាតិរបស់ព្រះអង្គពជាតិខ្លះព្រះអង្គកើតជាកូនអ្នកក្រខំប្រឹងរកធ្វើអាជីវកម្មខំប្រឹងជួញដូរខំប្រឹងរកខាងក្រៅខាងក្រៅមកចិញ្ចឹមមាតារបស់លោកមកចិញ្ចឹមបីតារបស់លោកលោកអាចធ្វើទៅបានអានឹងមិនចាំបាច់ទលភពកៈមានផ្ទះថ្មតសស្អាតលុយល្អឡានល្អមាសប្រាក់ស្ដុកស្ដំអាចបានធ្វើទានកើតអត់ទេឲ្យតែយើងអាចបំពេញទានទៅបានជាតិយើងជាមនុស្សហើយមានទ្រព្យសម្បត្តិលះបង់ទានបានហើយ